ហើយខ្ញុំក៏បានជួបគាត់ក៏នាំគាត់ទៅហូបអីហូបអីទៅក៏ចាប់ពីពេលហ្នឹងមកខ្ញុំជួបគ្នាទៅបាទនិយាយទៅនិយាយពីស្ថានភាពយើងរត់នៅក្នុងព្រៃហ្នឹងវាលំបាកយើងរត់ក្របផ្លោងផងរត់អីផង ខ្ញុំ ក៏ ចាប់ អារម្មណ៍ ដោយ ធម្ម នោះ ដែល ឆ្លាញ់ គ្នា ពិត ណា ជួប គ្នា ដល់ បាទ